Mạng cái chuột CLC model 25 P6US ឥឡូវយើងធ្វើការជួសជុលបញ្ហារបស់វាគឺឆ្នូតពីក្រក់ឥឡូវយើងទៅការដកកង់ដងពីគ្រាប់នេះកង់ដង resistance ពីគ្រាប់យើងដកកង់ដងពីគ្រាប់ហើយយើងផ្សារបញ្ចូលជើងនេះទៅនេះមួយនេះអូបោកគេទេបងប្អូនអើយយើងចាប់ផ្ដើមលក្ខណៈយើងធ្វើជាលក្ខណៈម៉ាតសៃហើយដោតភ្លើងជើអូខេผมมีนายวิ่งนี่เหรอนายวิ่งนี่เหรอวิ่งเตี้ยมั้ยมีวิ่งไม่รู้ออกนอกมันพุ่งหน้าเขาอะไรเหมือนchơi chơi snoop đó chơi chơi snoop mấy đâu cô mấy snoop đó